របាយការណ៍វានៅតែរបាយការណ៍វាជាមូលដ្ឋានប៉ុន្តែយើងក៏ត្រូវការស្វែងយល់ខ្ញុំក៏មានក្រុមចុះមកធ្វើដែរឯដំប្រតិភពអត់ដឹងឥឡូវស្ថានភាពទេសចរនៅខេត្តសៀមរាបយ៉ាងបែបមិញឯដំប្រតិភពបានលើកហើយខ្ញុំឃើញមួយរយៈនេះមានការជជែកគ្នាដេញដោលវែកញែកការបរោះរឿងសៀមរាបស្ងាត់ក៏ដូចជារឿងចអល់ថារៀមរៀបហាក់ថាចអល់រឿងនេះអ្នកនោះអ្នកនេះថាអញ្ចេះអញ្ចោះឥឡូវខ្ញុំថាទី1យើងមើលស្ថានភាពជាក់ស្ដែងយ៉ាងម៉េចមិញឯដំប្រាក់សុភ័ណ្ឌបានបញ្ជាក់ឲ្យខ្ញុំឲ្យតាមតាំងពីខែ10មកគឺរាល់ថ្ងៃឯដំប្រាក់សុភ័ណ្ឌទៅបាញ់ឲ្យខ្ញុំរបាយការណ៍ប្រចាំថ្ងៃឲ្យខ្ញុំហើយខ្ញុំមើលអ្នកដែលមកទេសចរមកនៅខេត្តសៀមរាបបូកជាមួយនឹងការទិញសបត់ចូលអង្គរព្រោះយើងយកអានឹងជាគោលសបត់ចូលអង្គរមិនកំណត់ទេមិនបានន័យថាទេសចរអាចច្រើនជាងនឹងតែអ្នកដែលទៅទិញសបត់ចូលអង្គរនេះគឺជាកត្តាមួយដែលយើងអាចកំណត់បានបហៈបហែលអញ្ចឹងការលើកឡើងរដូវវិច័យជារដូវរដូវភ្ញៀវច្រើនរដូវភ្ញៀវវត្តជុំរដូវភ្ញៀវតិច High season Low season ហើយរឿងនេះក៏មានការជជែកគ្នាតិចតិចខ្ញុំបញ្ជាក់វាមិនខុសពីរដូវប្រាំងមានទឹកភ្លៀងរដូវវស្សាមានទឹកព្រៀងរដូវប្រាំងអត់ទឹកភ្លៀងនោះទេតែយើងត្រូវធ្វើអីរឿងតែប៉ុណ្្នឹងបើរដូវភ្លៀងមានភ្លៀងច្រើនត្រូវធ្វើអាងស្តុកទឹកដើម្បីរដូវប្រាំងមានទឹកប្រើខ្លះរឿងវាតែប៉ុណ្្នឹងតែកត្តាដែលចាំបាច់យើងត្រូវទទួលស្គាល់ថាវិស័យទេសចរវាដូចវិស័យកសិកម្មអញ្ចឹងវាមានរដូវវាមានទេបោះវាព្រោះប្រទេសគេមានរដូវពេលគេសម្ភាក់ខែប្រមាណអញ្ចឹងទៅហើយខែគេធ្វើការអញ្ចឹងចំពោះស្ថានភាពនៅកម្ពុជាដែលខ្ញុំតាមមករាល់ថ្ងៃនេះពេលដែល high season ពីខែ10ទៅខែ12អូខែ10ឆ្នាំ2023មកខែ3 2024ក្នុងមួយថ្ងៃយើងមានពីជាង 3,000 ស្ដើងដល់ខែ2ខ្ញុំចាំមានមួយថ្ងៃជាង 5,000 អ្នកមកដល់ស្រុកខ្មែរប៉ុន្តែដល់ low season យើងមានដែលទៀបខែ6ទៅនេះមួយថ្ងៃដូចខ្ទង់1,300អ្នកឥឡូវឡើងដល់1900ហើយមិនសមមិញឡើងជិត2000អ្នកវាឡើងប៉ុន្តែកំលៀតរវាងខែក្តៅខែហើយនិងលោអានេះជាកត្តាជាក់ស្ដែងហើយទេសចរដែលចូលតាមពលានអន្តរជាតិបើតាមទិន្នន័យឆ្នាំ2023មាន480,000អ្នកជាងបើសរុបទាំងក្នុងប្រទេសគឺមាន2,500,000អ្នកដូចក្នុងរបាយការណ៍បីឆមាសទី1បើគិតពីទេសចរដែលចូលមកតាមច្រកពលានអន្តរជាតិពលានហោះយើងអត់គិតតាមផ្លូវគោកទេ 310,000 អ្នកបើប្រៀបធៀបឆមាសទី1ពេលដូចគ្នានៅឆ្នាំ2023គឺកើន 36% នេះជាតួលេខដែលយើងទទួលបានសួរថាយើងនិយាយតួលេខនេះដើម្បីអីដើម្បីឲ្យបងប្អូនបានជ្រាប
រឿងការវាយតម្លៃទៀបច្រើនគឺជាទស្សនៈនៃការគិតគូររបស់យើងផ្សេងតែផ្អែកទៅលើមូលដ្ឋានវិទ្យាសាស្ត្រយើងមានប្រពត្តអញ្ចឹងរបាយការណ៍បែបនេះខ្ញុំបានទទួលហើយខ្ញុំបានទទួលតាមរយៈការរាយការណ៍របស់អាយដាមជាប្រចាំពីក្រសួងទេសចរពីវិស័យឯកជនខ្លួនឯងតាមរយៈការជួបផ្ទាល់ហើយខ្ញុំអាសាជួបជាមួយអ្នកដឹកនាំវិស័យឯកជនតំណាងប៉ុន្តែរបាយការណ៍វានៅតែរបាយការណ៍វាជាមូលដ្ឋានប៉ុន្តែយើងក៏ត្រូវការស្វែងយល់ខ្ញុំក៏មានក្រុមចុះមកធ្វើដែរអាយដាមប្រតិភពអត់ដឹងទេព្រោះកិច្ចការងារអីខ្ញុំតែងតែបញ្ជូនបើថាមានអីនៅលើ Facebook កន្លែងក្រុមស្រួលខ្ញុំបញ្ជូនទៅឲ្យខេតហើយខ្ញុំមានបញ្ជូនបណ្ដាញខ្ញុំទៅមើលទៀតឬមួយក៏តាក់ទងយុវជនឲ្យតាមនឹងប្រាប់បោះដោះដៅស្អីស្អីបញ្ហាយ៉ាងបែបក៏បានបាទនេះគឺជាការបញ្ជាក់ការតាមដានត្រួតពិនិត្យមែនមិនទុកចិត្តទេប៉ុន្តែខ្ញុំប្រាប់ដែរខ្ញុំមានផ្ទៀងផ្ទាត់ចឹងរៀបការឲ្យត្រូវឯល្ងាចមិញលួចបន្តិចណាឥឡូវព័ត៌មានខ្លះថាស្ងាត់ឈឹងព័ត៌មានខ្លះថាមានហើយទិន្នន័យមកមានអញ្ចឹងលួចចោះទៅតែមកក្លែងភេទពាក់ម៉ាស់អត់ឲ្យគេដឹងអត់ឲ្យគេដឹងចូលទៅពាក់គេមើលមុខគេសង្ស័យហើយពេលខ្ញុំចាប់ផ្ដើមនិយាយសួរចុះឡើងគេកាន់តែសង្ស័យតែបងប្អូនខ្លះក៏អត់មាត់បើបងស្រីមួយនោះសុំទោសផងខ្ញុំរៀងផោតបន្តិចគាត់ថាពួកឯងដូចប្រហែលប្រហែលមុខខ្ញុំថាប្រហែលអីខ្ញុំអ្នកបទាយមានជ័យសោះណាបងស្រីអើយសុំទោសពួកបបើកមុខទៅមិនដឹងម៉េចអត់មានពីណាសួរមិនចេញបើឡែងតែ selfie ឬមួយអីដល់ចាំពាក់សួរខ្ញុំសួរគាត់មិនទៅខ្ញុំចាប់ផ្ដើមមុនគេពីកន្លែងប្អូនប្រុសម្នាក់គាត់ជាងកំនូគាត់លក់ហាងលក់កំនូនៅក្រៅ Pub Street ណាទិញមួយតិចទៀតទៅយកមកគាត់គូសល្អស្អាតគាត់ភ្ជាប់មួយសហគមន៍នៅខាងក្រៅលក់ស្អាតខ្ញុំសួរគាត់ហើយចូលតាមហាងកៅអៅចូលអីសួរបងប្អូនទៅដល់ចំឡើយស្តៀងគ្នាខែ6យើងស្ងាត់ខែទៅឆ្នាំនេះខែនេះរៀងឡើងបន្តិចច្រើនថ្ងៃសៅរ៍ដោយសារទេសចរពីក្នុងប្រទេសតែក្រៅពីដឹងមិននេះអានឹងខ្ញុំ Pop Street អត់ទាន់បានសួរកន្លែងផ្សេង Pop Street បើយើងប្រៀបធៀបរៀងគ្រាន់បើជាងកន្លែងផ្សេងហើយពេលយប់បាទព្រោះ Pop Street នៅកន្លែងយប់យើងខ្វះកន្លែងយប់មានតែហ្នឹងទេបាទកន្លែងចំហបាទអាដាមបាទជាអាចយល់ហើយខ្ញុំនិយាយថាកន្លែងចំហមានតែ Pop Street ចុះអាកន្លែងអត់ចំហខ្ញុំអត់ដឹងទេកន្លែងចំហមានកន្លែងនឹងមានមួយចំនួនឥឡូវខេត្តកំពុងរៀបចំតាមស្ទឹងតាមអីទៅបាទខ្ញុំឃើញមានទូកមានអីពេលបន់ទានម្ដងម្ដងខ្ញុំគិតថាបើអាចរៀបចំមកកណាត់ណាជាអចិន្ត្រៃយ៍ទាំងយប់ទាំងអីបើកទៅមិនចាំបាទជិះទូកគេអីហើយឥឡូវរៀបចំមកកន្លែងលក់តាមបដោយស្ទឹងហ្នឹងហើយយើងធ្វើក៏កាន់តែល្អហើយខ្ញុំឲ្យថ្ងៃមុនប្រជុំជាមួយគ្នាឲ្យវិនិយោគថាវិការយើងប្រមាណលានហ្នឹងគិតមើលជួយអ្នកដែលវិនិយោគទៅលើបង្កើតផលិតសមិទ្ធផលទេសចរ
ដើម្បីជួយកុំឲ្យលឿនព្រោះកន្លែងខ្លះគាត់វិនិយោគឥឡូវយើងឲ្យគាត់មិនមែនឲ្យនេះទេឲ្យទុនគាត់គាត់ខ្ចីយកទៅវិនិយោគព្រោះគាត់កងខ្ចីកន្លែងណាបើខ្ចីកន្លែងនេះយើងឲ្យការប្រាក់ទៀបយើងគាត់ជួយព្រោះធនាគារយើងជាធនាគារបាទនេះគឺជាអ្វីដែលសំខាន់ដើម្បីបង្កើតឲ្យបានអញ្ចឹងគាត់ប្រាប់ដែរចុះខ្ញុំសួរថាជាទូទៅខែប្រមាណហើយគាត់ថាពីខែ10អីទៅរៀងឡើងដល់ពេលខែ2ខែ3រៀងស្បើយបាទចាអង្ការឆ្នាំ2023ហ្នឹងមិនមានមានច្រើនជាងមុនដែរប៉ុន្តែវាមិនមែនដូចមុនកូវីដទេតែវាកើនជាងឥឡូវដោយសារ high season អញ្ចឹងបើយើងមើលផ្ទៀងជាមួយទិន្នន័យនេះគឺត្រូវអញ្ចឹងរួចខ្លួនអត់មែនរួចខ្លួនទេល្អសុំសរសើររាយការណ៍ត្រូវក្តាប់បានការងារជុំ